ត្រាគបអង្គសូមច្រើនពរញាតិញោមថ្ងៃនេះចង់លើកវិធានបទមួយតកតងនឹងរឿងវិធីកម្ចាត់ភ្លើងកំហឹងយើងទាំងអស់គ្នាសិតតែធ្លាប់ខឹងហើយប៉ុន្តែមនុស្សម្នាក់ម្នាក់មានកម្រិតខឹងនឹងវាផ្សេងផ្សេងគ្នាប៉ុន្តែបើយើងបដោយឲ្យខឹងនឹងដឹកនាំយើងក្នុងការសម្រេចចិត្តផ្សេងផ្សេងអានឹងគ្រោះថ្នាក់សម្រាប់យើងផងសម្រាប់អ្នកនៅជុំវិញខ្លួនយើងផងអញ្ចឹងចាំបាច់ត្រូវសម្រេចចិត្តដោយចិត្តជាមុននឹងសម្រេចចិត្តនឹងត្រូវពិចារណាឲ្យបានច្បាស់លាស់សិនទី1អាខាងនោះនាំយើងពិបាកបាទក្នុងខ្លួនមិនសบายចិត្តមួម៉ៅក្តៅក្រហាយខឹងនាំឲ្យអ្នកខ្លះសោយបេះដូងរហូតដល់កៀងបេះដូងអញ្ចឹងទៅតាមក្បួនពេទ្យអ្នកដែលខឹងច្រើនហ្នឹងមួម៉ៅច្រើនហ្នឹងវាបង្កើតអរម៉ូនហ្នឹងវាធ្វើឲ្យចេញជាតិស្ករនៅខាងក្លៀនហ្នឹងតាមលក្ខណៈធម្មភាពជាពីពេទ្យមកឲ្យដល់អាជាតិស្ករហ្នឹងធ្វើឲ្យមនុស្សកើតទឹកនោមផ្អែមហើយខូចប្រព័ន្ធការពីរាងកាយហ្នឹងលែងសូវរឹងមាំដោយសាររឿងខូចរឿងខឹងច្រើនហ្នឹងឯងវាត្រឹមត្រូវជាមួយនឹងទស្សនីយ៍របស់ព្រះសម្មាសម្ពុទ្ធអ្នកខឹងហ្នឹងរូបមិនស្អាតហើយអាយុមិនខ្លីទេសុខភាពមិនល្អហើយឆាប់ស្លាប់ទៀតអញ្ចឹងផលវិបាកដំបូងគេបំផុតគឺខ្លួនយើងអ្នកខឹងនឹងធ្វើឲ្យយើងពិបាកខ្លួនយើងហើយមានពៀវរាច្រើនគេមិនសូវស្រឡាញ់គេមិនសូវចូលចិត្តទេអ្នកខឹងច្រើនហ្នឹងវាគេញឹមដាក់តាំងមុខអញ្ចឹងទៅប៉ុន្តែគេមិនចូលចិត្តគេមិនចង់រាប់អានជាមួយអញ្ចឹងយើងបាត់បង់មិត្តភាពជួនកាលរាប់អានគ្នារាប់សិបឆ្នាំមកហើយបើដោយសារខឹងចូលមកបន្តិចអាចបាត់បង់អ្នកខ្លះមានគ្រួសារខឹងគ្នាតិចលែងលះបែកគូនបែកចៅឬក៏បោកចានបោកឆ្នាំងអញ្ចឹងទៅវានាំឲ្យប៉ះពាល់ដល់ទ្រព្យសម្បត្តិហើយនឹងទំនាក់ទំនងមិត្តភាពអញ្ចឹងជារឿងមួយដែលយើងគួរការពារចិត្តនៅពេលដែលកំហឹងកើតឡើងក្នុងចិត្តតុបវាមានស្មារតីអូអញខឹងអញ្ចឹងកុំបដោយតាមវាបជាឲ្យជាបោកចានបោកឆ្នាំងអាហ្នឹងអាចគ្រោះថ្នាក់ដល់អ្នកដតីគ្រោះថ្នាក់ដល់យើងទៅទៀតអាចបង្កជម្លោះវាយកាប់ចាក់គ្នាអញ្ចឹងតែអញ្ចឹងសំខាន់គឺយើងរក្សាចិត្តដោយស្មារតីឲ្យបានរឹងមាំពេលណាកំហឹងកើតឡើងយើងគិតថាយើងកំពុងតែត្រូវបានកំហឹងហ្នឹងដុតយើងហើយយើងក្តៅហើយយើងមិនបានសុខទេមានអ្នកណាធ្វើបាបយើងខ្លាំងជាកំហឹងដុតយើងឲ្យក្តៅហ្នឹងឯងអញ្ចឹងហើយទម្លាប់មានស្មារតីរឿយរឿយអាហ្នឹងមិនមែនដល់ខឹងឲ្យបានទប់បានភ្លាមអាហ្នឹងមិនងាយទេថាតាជានិច្ចកាលជាប្រចាំហ្នឹងកុំគិតរឿងអក្រក់ពីគេរឿងណាអក្រក់កុំសូវគិតត្រូវរករឿងណាដែលនាំឲ្យសប្បាយចិត្តក៏នាំឲ្យរីករាយតាមផ្លូវចិត្តគិតបើគិតរឿងអ្នកដតីគិតរឿងទៅណាល្អល្អបើចង់និយាយរឿងអ្នកដតីនិយាយរឿងណាដែលជាចំណុចល្អរបស់អ្នកដតីចង់ឲ្យអ្នកដតីបានសុខចម្រើនមុននឹងនិយាយនឹងឆែកមើលបេះដូងខ្លួនឯងសិនតើតើយើងមានចិត្តយ៉ាងម៉េចមុននឹងនិយាយចេញមកហ្នឹងមានបំណងចង់ឲ្យគេបានសុខឬក៏ថាចំណែនឈ្នានេះគេទេអាហ្នឹងយើងត្រូវពិចារណាមុននឹងចេញសម្ដីមកសូម្បីនៅម្នាក់ឯងហ្នឹងក៏ដោយក្នុងកតុបម្នាក់ឯងបិទចិត្តហ្នឹងក៏ត្រូវហាមឃាត់ចិត្តកុំឲ្យបដោយតាមកំហឹងមានហ្នឹងគឺគិតត្រេះរិះរកវិធីសាស្ត្រនិយាយទៅម៉េចឲ្យគេឈឺចាប់ឌឺដងដាក់គេអញ្ចឹងទៅអាហ្នឹងយើងនឹងឯងអ្នកពិបាកជាងគេយើងអោបភ្លើងសង្ឃឹមដល់បានជួបគេយើងជះដាក់គេប៉ុណ្ណាយើងអ្នកក្តៅជាងគេអញ្ចឹងសំខាន់គឺយើងខ្លួនឯងរក្សាចិត្តខ្លួនឯងហើយអ្នកសំភ្លើងយូរទៅវាមានពីណា
ក្តៅទេវាមានតែយើងខ្លួនឯងហ្នឹងអ្នកក្តៅអញ្ចឹងតោះតែរៀនមើលចំណុចល្អអ្នកដតីឲ្យបានច្រើនបន្តិចហើយរៀនយកអារបស់មិនល្អមិនអល់ចេញពីគូក្បាលគូក្បាលយើងមិនធុងសម្រាមទេតែអញ្ចឹងយើងរស់នៅបានសុខច្រើនជាងបដោយឲ្យកំហឹងហ្នឹងគ្រប់គ្រងយើងបដោយឲ្យកំហឹងគ្រប់គ្រងយើងរស់នៅទុកខ្លួនឯងហ្នឹងទុកខ្លាំងមែនតែនហ្មងរៀនញញឹមរៀនរស់រាយរៀនរាក់ទាក់រៀនលើកទឹកចិត្តរៀនផ្ដល់កម្លាំងចិត្តដល់អ្នកដទៃឃើញគេល្អរីករាយសប្បាយកុំច្នែនឃើញគេមានលាភមានយសចង់ឲ្យទៅគេបានប្រសើរខ្ពស់ខ្ពស់ទៅយើងមិនបាច់ទៅច្នែននឹងទីឈ្នានេះអីគេទេគេបានល្អយើងសប្បាយចិត្តជាមួយគេអាហ្នឹងយើងអន្សំផ្កានៅក្នុងចិត្តរបស់យើងដែរកុំទៅអន្សំសម្រាមមួម៉ៅក្តៅហាយទើសគេច្រើនពេកណាហ្នឹងកើតទុកខ្លួនឯងអញ្ចឹងតោះតែយើងទម្លាប់ដើរអន្សំរឿងល្អអន្សំផ្កាអន្សំមាសអន្សំពេជ្រដាក់នៅក្នុងគូក្បាលយើងគូក្បាលយើងមានតម្លៃមិនសមនឹងយករឿងអត់ប្រយោជន៍រឿងមួម៉ៅក្តៅក្ហាយរឿងរបស់អ្នកដតីរឿងគេឆ្លោះប្រកែកគ្នារឿងដែលនាំឲ្យយើងមួម៉ៅហ្នឹងអាហ្នឹងបើអាចគេចផុតបានគួរតែគេចដែរហើយបើចង់និយាយចង់លើកមកដើម្បីជួយកែតម្រូវជួយដាស់តឿនកែរំលឹកមិនមែនលើកមកក្នុងនៃវិឈឺក្នុងនៃបទុចប្រអាក់បទោសបង្អាប់លើកតម្កើងខ្លួនឯងទេក៏មិនបាច់មានគំនិតចង់អួតខ្លួនចង់ធ្វើឲ្យខ្លួនប្រសើរជាងគេអាហ្នឹងមិនជាអ្នកប្រកែទេនឹងជាមនុស្សអន់ទៅវិញហ្នឹងអញ្ចឹងរៀនរក្សាចិត្តរឿយរឿយអាហ្នឹងដើម្បីជំនួសអាភាពមួម៉ៅក្តៅក្រហាយហ្នឹងវាតលយើងសំរឿងល្អសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរពួកខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតជាជំងឺកាំងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរអញ្ចឹងតោះយើងរក្សាចិត្តនឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងអញ្ចឹងវាតលថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតហ្នឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ឋានភ្លេចណារឿងណាដែលវាហួសទៅហើយហ្នឹងកុំសើអន្សំរឿងអន្សំក្តៅក្រហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តអន្សំរឿងក្តៅក្រហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្រហាយតែខ្លួនយើងនឹងឯងអញ្ចឹងតន្តរៀនផ្លេចខ្លះហើយមួយចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតហ្នឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតហ្នឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងអញ្ចឹងដែរអញ្ចឹងមានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់ឱនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីឆ្នាំបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងក៏បានសក់ដែរអនុមោទនា